ទរទស្សនិកជនតកតងទៅនឹងបញ្ហាកូវីដ -19 នេះផងដែរតាមការកត់សម្គាល់ឃើញថាប្រជាពលរដ្ឋកម្ពុជាចំពោះការពាក់ម៉ាស់ដើម្បីការពារសុវត្ថិភាពនោះហាក់ដូចជាមានការថមថយមកវិញបើប្រៀបធៀបទៅនឹងការផ្ទុះឡើងដំបូងនៅខាងប្រទេសចិនរហូតមកដល់ពេលនេះប្រជាពលរដ្ឋកម្ពុជាកាន់តែច្រើនឡើងហាក់ដូចជាមានការយល់ដឹងអំពីតម្រូវការនៃការប្រើប្រាស់ម៉ាស់ពោលគឺបើយោងតាមមជ្ឈមណ្ឌលដែលគេហៅថាមជ្ឈមណ្ឌលនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លង CDC ដែលត្រូវបានបង្ហោះបាននៅលើទំព័រ Facebook របស់ខ្លួនក៏បានបញ្ជាក់ដែរថាការប្រើប្រាស់ម៉ាស់នេះគឺសម្រាប់អ្នកដែលមិនមានជំងឺផ្ដាសាយមិនមានបញ្ហាសុខភាពគឺគាត់មិនចាំបាច់ប្រើទេលុះត្រាតែអ្នកមានបញ្ហាសុខភាពក្អកផ្ដាសាយក្តៅខ្លួនឯហ្នឹងគាត់គួរតែប្រើហើយឥឡូវនេះដែរបន្ទាប់ពីមានការលើកឡើងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ឃើញថាចំនួនអ្នកពាក់ម៉ាស់បានបន្តថយចុះជាបន្តបន្ទាប់ដែរមកដល់ថ្ងៃទី31ខែមករានេះឃើញថាការពាក់ម៉ាស់របស់ប្រជាពលរដ្ឋនៅតាមទីសាធារណៈពិសេសនៅតាមបណ្ដាចំណតរថយន្តក្រុងនានាក៏បានធ្លាក់ចុះទៅវិញក្រៅពីអង្គការសុខភាពពិភពលោកបានកំពុងរួមសហការជាមួយបណ្ដាប្រទេសនានាទប់ស្កាត់នឹងការឆ្លងរាលដាលនៃជំងឺនេះលោកឈឹមចំណានប្រធានសមាគមដឹកជញ្ជូនអ្នកដំណើរផ្លូវគោកម្ពុជាបានថ្លែងប្រាប់ទូរទស្សន៍ព័ត៌មាន BTV នៅថ្ងៃទី31ខែមករានេះថាស្ថានភាពអ្នកដំណើរតាមរថយន្តក្រុងកាលពីអំឡុងក្រសួងសុខាភិបាលប្រកាសថាមានជំងឺកូវីដ-19មួយករណីកើតលើបរិសុទ្ធជនជាតិចិនម្នាក់នៅខេត្តព្រះសីហនុឃើញថាអ្នកដំណើរតាមរថយន្តក្រុងភាគច្រើនគឺបានពាក់ម៉ាស់ការពារមេរោគឆ្លងនេះស្ទើរទាំងអស់គ្នាប៉ុន្តែមកដល់ថ្ងៃនេះតែម្ដងការពាក់ម៉ាស់ការពារគឺបានកំពុងថយចុះទៅវិញលោកបន្តថាតាមការសង្កេតរបស់លោកឃើញថាការដឹកអ្នកដំណើរជាទូទៅគ្រប់អ្នកពាក់ម៉ាស់ការពារជំងឺឆ្លងកូវីដ-19មានភាគច្រើនតែទៅលើជនជាតិខ្មែរនិងជនជាតិចិនមួយចំនួនប៉ុន្តែសម្រាប់ភ្ញៀវទេសចរអន្តរជាតិមកពីប៉ែកអឺរ៉ុបជាដើមភាគច្រើនគឺមិនពាក់ម៉ាស់នោះទេអាខ្ញុំមើលឃើញដូចជាថ្ងៃទី1ទី2ហ៎ថ្ងៃទី1ថ្ងៃទី2នឹងដូចជាប្រជាពលរដ្ឋគាត់មានការប្រុងប្រយ័ត្នច្រើនដែរមកពាក់ម៉ាស់អីចឹងដែរបន្តមកទៀតដូចជាអត់មានទេមានអ្នកខ្លះក៏ពាក់ទៅមានអ្នកខ្លះក៏អត់ទៅបើបរទេសវិញដូចជាគាត់អត់មានពាក់ទេតិចតួចបំផុតដែរគាត់ពាក់ណាខ្ញុំមើលឃើញបរទេសបែកខាងអឺរ៉ុបក្តីចិនហ្នឹងសូម្បីតែជនជាតិចិនអាស៊ីយើងហ្នឹងក៏ខ្ញុំមើលឃើញថាដូចជាគាត់ការពាក់ម៉ាស់ហ្នឹងមានកម្រិតមួយទៀតបាទมันជាខ្លាំងទេបើថាប្រជាពលរដ្ឋខ្មែរយើងថ្ងៃទី1ថ្ងៃទី2គាត់ពាក់ច្រើនដល់បន្ទាប់មកទៀតគាត់ដូចជាអត់មានឃើញពាក់អីច្រើនទេគាត់ទៅមកទិញសំបុត្រជិះរថយន្តហ្នឹងក៏ធម្មតាគាត់គាត់ថាអ្នកខ្លះក៏ខ្ញុំបានសួរគាត់ដែរថាបងប្អូនដូចជាអត់មានបានពណ៌ទទួលព័ត៌មានហ្នឹងទេគាត់ថាទទួលព័ត៌មានប៉ុន្តែគាត់ថាដូចជាមិនអីដែរប្រទេសយើងដូចជាសវត្ថិភាពដែរគេនិយាយចឹងណាចំណែកឯអ្នកស្រីជាហានក៏ដូចជាបណ្ដាអ្នកធ្វើដំណើរផ្សេងទៀតពីរាជធានីភ្នំពេញទៅកាន់ខេត្តនានាបានថ្លែងថាជាទូទៅបន្ទាប់ពីគេបានស្ដាប់ការណែនាំរបស់ប្រមុខដឹកនាំរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលភាគច្រើនគឺគេមិនសូវមានការបារម្ភខ្លាំងចំពោះមេរោគកូវីដ-19នោះទេប៉ុន្តែទោះជាយ៉ាងណាគេក៏មានការពាក់ម៉ាស់នៅតាមកន្លែងខ្លះដែរដើម្បីការពារជំងឺឆ្លងនេះនិងការពារធូលីផងដល់កោះកងខ្ញុំកូនឲ្យពាក់ម៉ាស់អត់ហ៊ានពាក់វាថប់ដង្ហើមវាថប់ច្រមុះចាហើយថប់มันអាចឆ្លងទេព្រោះវានៅតែស្រុកគេនោះតើណាយើងជាការពារទៅមិនអញ្ចឹងណាអើនាំគ្នាពាក់ម៉ាស់ពាក់អីទៅអើចូលផ្សារទៅគេពាក់ទៅការពារទៅនៅផ្ទះមិនបាច់ពាក់ទេចាជាការពារទៅឲ្យវាបានស្រុកទៅក្នុងសោម
ម្រាប់ខ្ញុំចង់ថាវាមានការប្រយុទ្ធប្រងខ្លះដែរនៅក្នុងហ្នឹងបើតាមសារព័ត៌មានដែលផ្សព្វផ្សាយអញ្ចឹងណាយើងព្រោះយើងទៅដល់ហ្នឹងទៅយើងត្រូវការពីកាអីអញ្ចឹងទៅយើងពាក់ម៉ាស់ពាក់អីអញ្ចឹងទៅណាតែនៅក្នុងភ្នំពេញនេះយើងអត់ទាន់ឮថាព័ត៌មានវាចូលមកដល់ភ្នំពេញទេបាទយើងពាក់តែកន្លែងធ្វើការទៅយើងនៅផ្ទះយើងទៅពាក់អីទៅបាទខ្ញុំឈ្មោះខុនដវ៉ាន់ខ្ញុំធ្វើដំណើរពីភ្នំពេញទៅបាត់ដំបងទៅធ្វើការចិត្តចំពោះសំណាត់ការរបស់ក្រសួងសុខាភិបាលយើងថាគេរៀបចំបានល្អជំងឺនឹងអាចផ្ទុះនៅភ្នំពេញបានទេចំណែកប្រធានសមាគមដឹកជញ្ជូនអ្នកដំណើរផ្លូវគោកម្ពុជាក៏បានអំពាវនាវឲ្យបណ្ដារថយន្តដឹកជញ្ជូនអ្នកដំណើរទាំងអស់គួរសម្អាតរថយន្តឲ្យស្អាតជាប់ជាប្រចាំពិសេសនៅកន្លែងកៅអីអ្នកដំណើរអង្គុយមុននឹងធ្វើដំណើរហើយបើអាចគួរត្រូវមានម៉ាស់ពាក់ការពារដើម្បីការពារជំងឺឆ្លងនានានិងដើម្បីសុខភាពរបស់យើងគណៈនៅចំណតរថយន្តក្រុងគឺមានអ្នកដំណើរមកពីគ្រប់មជ្ឈដ្ឋានមកផ្ដុំគ្នានៅក្នុងចំណតនិងក្នុងរថយន្តក្រុង